អនុញាតក្រុមនងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅៗក្រោយទទួលដំណឹងថាលោកគ្រូលឹមសាយទទួលមរណភាពលោកអកញាលេងនវត្រាចូលបុណ15,000ដុល្លារនិងជួយអ្នករបួសចំនួន10,000ដុល្លារនេះថ្ងៃទី14ខែមករាឆ្នាំ2021នេះពលរដ្ឋមិនកំពុងតែផ្ដុះខ្លាំងនៅលើបណ្ដាញសង្គម ហើយក៏មានការសោកស្ដាយជាខ្លាំងនៅពេលដែលទទួលដំណឹងថាលោកវិរៈសនីលឹមសាយដែលជាគ្រូបង្រឹកឆាត់យងដ៏ជំនាញម្នាក់បានទទួលមរណភាពដោយសារតែការលូតខុសបច្ច័យកទេក្នុងនោះលោកវិរៈសនីលឹមសាយបានទទួលមរណភាពចំណែកឯលោកគ្រូម្នាក់ទៀតក៏ពំពេញតសម្រាប់វិជ្ជាបាលដោយសារតែមានរបួសធ្ងន់ក្រុមទទួលបានដំណឹងដល់ក្រមក្រមនេះភ្លាម លោកអុកញ៉ាលេងណាវត្រាមិននៅស្ងៀមនោះទេក៏បានឧបត្ថម្ភថវិកាចំនួន25000ដុល្លារដែលជូនទៅគ្រូសាននីសប15000ដុល្លារនិងគ្រូសាដែលរងរបួសចំនួន10000ដុល្លារដោយនៅក្នុងនោះលោកអុកញ៉ាលេងណាវត្រាបានបង្ហោះសារទាំងស្រុងអោយដឹងថាក្នុងនាមខ្ញុំបាទជាប្រជាពលរដ្ឋមួយរំរស់ក្រោមដំបុលសន្តិភាព គនបំណាចរបស់กองកម្លាំងដែលតែងតែការពីប្រជាជនយ៉ាងកក់ក្តៅគ្រប់កលតិសៈក្រុមការងារក៏ដូចជាគ្រូសាខ្ញុំបាទចូលរួមចំណាយទុកយ៉ាងក្រៀមក្រំបំផុតចំពោះមរណភាពរបស់លោកវីរៈសេនីត្រីលឹមសាយគឺជាការបាត់បង់គ្រូបងវង្សដ៏ល្អនិងធនធានដ៏កម្ររបស់កម្ពុជាខ្ញុំបាទសូមចូលរួមឧបត្ថម្ភថវិកា25000ដុល្លារ ដែលជន់តើគ្រួសារនីសប15000ដុល្លារនិងគ្រួសារដែលរងគ្រោះចំនួន10000ដុល្លារសូមក្រុមគ្រួសារនីសបតេតតងមកបងហេងលងដើម្បីទទួលបានប្រាក់នេះឬផ្ដល់ជាលេខទូរស័ព្ទដើម្បីក្រុមការងារតេតតងទៅក្រោយពីឃើញសានីភ្លាមធ្វើឲ្យបងប្អូនជាច្រើនកោតសរសើរចំពោះលោកអុកញ៉ាភ្លាមលោកអុកញ៉ាបច្ចុប្បន្នដឹកចាត់ល្អប្រពៃខ្លាំងណាស់ ហើយក៏បានចូលរួមរំលែកទុកចម្ពោះក្រមគ្រូសានៃសពផងដែរចាមិនបងអង្គយូនោះទេលោកអង្គញានៃវ atra ពេលដែលដល់ថាលោកគ្រូលឹមសាយបានទទួលមរណភាពលោកអង្គញាបានចូលបន្ថុនចំនួន15,000ដុល្លារចំណាយឯ10,000ដុល្លារទៀតផ្ដាល់ជន់ដល់គ្រូសាដែលរងរបួសមួយរូបទៀតដែលលោកគ្រូលូតឆាត់យងតាក់ខ្សែគ្នាជាមួយនឹងលោកគ្រូលឹមសាយ គាត់កំពុងតាមរបូសធ្ងន់សម្រាប់វិជាបាលនៅឯមន្ទីរពេទ្យសង្ឃឹមថាលោកគ្រូនឹងឆាប់ជាសុខស្រាយហើយក៏កុំអោយមានហេតុការណ៍អាក្រក់កើតឡើងអីការទទួលមរណភាពរបស់លោកគ្រូលឹមឆាយពិតជាមានការសោកស្ដាយជាខ្លាំងពីប្រជាពលរដ្ឋទូទាំងប្រទេសគឺជាការបាត់បង់ធនធានមនុស្សដ៏ល្អបំផុតសូមអោយលោកគ្រូបានទៅកាន់សុខកតិភពចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយង ्ञ មកតាមតាមបរមេតតេតងជាមួយនឹងភារយាលោកគ្រូលឹមសាយបងហោះសាយយ៉ាងខ្លោចិនសូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021នេះលោកវិរៈសនីត្រៃលឹមសាយជាក្រុមបង្កឡូតឆាត់យងនិងក្រុមគ្រូផ្សេងទៀតចំនួន13នាក់បានអនុវត្តឡូតឆាត់យងបញ្ជា សម្ដែងក្នុងពិធីបတ်វែកវឹកវើលកំ માંગ ដូចំនួនទី10វែកវឹកវើលឆាត់យងចំនួនទី29និងបើកវែកវើលឆាត់យងចំនួនទី30នៅសាលាវឹកវើលតពិស័យដាច់ជោហ៊ុនសែនអូរ៉ាល់ខេត្តកំពង់ស្ពឺដោយលោកវរៈសនីត្រ័យលឹមសាយបានខុសបច្ច័យកទេក្នុងការបញ្ជាឆាត់បានធ្វើឲ្យមានគ្រូថ្នាក់រងរបូធ្ងន់បន្តពី ត្រូវបានអង្គភាពដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបឹងឯកខេត្តកំពង់ស្ពឺរហូតដល់វេលាម៉ោង12:30នាទីតើបអង្គភាពទទួលបានដំណឹងថាលោកវិរៈសនីត្រៃលំស្ាយបានពាក់លីជីវិតទៅហើយសូមបងប្អូនមិត្តភ័ក្ដិរួមចំនួននិងអតីតសះឆាត់យងសះកំងដូទាំងអស់អញ្ជើញចូលរួមបនសពតាមប្រពៃណីតាមការគូសូមបងប្អូនជ្រាបជាដំណឹង ហើយទុនតំនិងដំណឹងដល់ក្រៀមក្រំបំផុតនេះដែរភរិយារបស់លោកគ្រូលឹមសៃដែលមានកណេន័យ Facebook ថាស្រីដាបានមានក្តីរន្ធត់ចិត្តជាខ្លាំងនៅបានសរសេរសារទាំងទឹកក្តីថានឹកលោកប្ដីណាស់បងសំឡាញ់សូមលោកប្ដីទៅអោយសុកណាលោកប្ដីប្រពន្ធស្ដាយចង់រស់នៅជាមួយគ្នារហូតដល់ចាស់ប្ដីសន្យាថាមិនអោយប្រពន្ធពិបាកជីវិតទេតែឥឡូវលោកប្ដីអោយប្រពន្ធពិបាករហូតដោយលោកប្ដីទៅជល់ប្រពន្ធ ມັນបានលៀមួយຫມាត់សោះនឹងតាមរយៈសារដ៏ក្តុកក្តួលនេះធ្វើឲ្យមហាជនជាច្រើនស្ទើរຕົកទឹកភ្នែកមិនជាប់ក្រៃអានរួញដោយបៃស្วามីជារៀងរហូតគ្មានថ្ងៃវិលត្រឡប់ឡើយអបតពៈហេតុដ៏រន្ធត់នេះធ្វើឲ្យមហាជនជាច្រើនសំដែងការសោកស្ដាយដែលបាត់បង់ធនធានមនុស្សដ៏ល្អមួយរុំហើយក៏បានចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងដែរ ចារនេះក៏ជាសារមួយក្លៀសពីសំណាក់ភរិយារបស់លោកគ្រូលឹមសាយក្រោយពេលដែលដឹងថាស្វាមីទទួលមរណភាពហើយស្រលង្កាំងមិនដឹងនិយាយថាម៉េចបានត្រឹមតែហូតទឹកភ្នែកសោកស្ដាយរោគអវ័យប្រៀបផ្ទំពំបានដោយចាប់ពីថ្ងៃនេះទៅបាយប្តីជារៀងរហូតហើយបានខូនត្រឹមតែរូបថតតែប៉ុណ្ណោះចារហើយតេតតូនក្នុងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះ សូមចុច subscribe នៅក្នុងកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា